ាទសូមជម្រាបសួរខ្ញុំបាទកាណាពេជ្រដែលជាតារាចម្រៀងប្រចាំរកម្មថោនក្នុងឱកាសនៃពិធីបុណ្យកាន់បិណ្ឌរួមជាមួយនឹងពិធីបុណ្យជុំបិណ្ឌនាពេលខាងមុខនេះក៏សូមគោរពជូនពរពុកម៉ែបងប្អូនដែលធ្វើដំណើរដើម្បីត្រឡប់ទៅឯភូមិកំណើតដើម្បីជួបជុំលោកពុកអ្នកម្ដាយតាមយានក្រុមគ្រួសារសូមឲ្យគ្រប់ច្បាប់ចរាចរណ៍បានធ្វើដំណើរដោយសុវត្ថិភាពនិងគោរពជូនពរសូមជួយតែសំណាងល្អសុខភាពល្អនិងសុភមង្គលគ្រប់ក្រុមគ្រួសារ